យាយទៅណែឯងឈីឈីទៅខ្ញុំចង់ឆ្លងបើយូរតលេនេះឡើយអូ my god អេយខុសគ្នាជាង10អីណាអ្នកនខ្ញុំបុកអាបើសិនជាបុករូមនោះខុសបាត់អ្នកនខ្ញុំសាច់មន់សាច់គោខ្ញុំញ៉ាំឆ្អែតឯងក៏មិនសា thank you អរមក film street food អ្នកនខ្ញុំឥឡូវដល់ម៉ោងទៅហោះទៅ luxury អ្នកនខ្ញុំដាក់មើលលេងតិចហើយប្រហែលញ៉ាំប្រើខុសហើយញ៉ាំនំកញ្ចប់អត់មានញ៉ាំផងអ្នកនខ្ញុំស្គាល់អផែននេះអត់លឺខាប៊ីឡេមក30 okay no how about you thank you all right so grand អ្នកនេះក៏ទាំង delivery ឬមួយក៏អ្នកលក់ដូរយើងឲ្យលុយធីបគាត់តិចតួចគឺគាត់សុខចិត្តខ្លាំងមែនទេអ្នកនរគ្នាខ្ញុំមិនដឹងថា salary គេនៅនេះហ្មងដែរប្រហែលជាចំណូលពួកគាត់ថាជាមិនសូវច្រើនមកទេមើលទៅដូច delivery ខ្ញុំកំងមកហូបតាម app គេណាបងប្អូនគេថាអស់200 Egyptian pound អញ្ចឹងខ្ញុំឲ្យគេ230ឬក៏240ហ្នឹងពួកគាត់មើលទៅទឹកមុខពួកគាត់ខ្ញុំញ៉ាំសុខចិត្តមែនទេទី1គឺពួកគាត់រស់រាយទី2ដូចខ្ញុំនិយាយអញ្ចឹងប្រហែលជាប្រាក់ខែពួកគាត់មិនសូវជាច្រើនមកទេអញ្ចឹងសម្រាប់លុយធីបតែយឺតក៏ច្រើនពួកគាត់សុខចិត្តខ្លាំងមែនទេនេះអ្នកនរគ្នាគៀននេះគឺគេធ្វើស្អាតស្អាតរបៀបថាធ្វើហើយគេបោកខាងក្រៅគេលាបថ្នាំលាបអីចឹងនៅក្នុងទីក្រុងខៃរ៉ូដល់ខាងខៃរ៉ូអ្នកនរគ្នាគេបងប្អូនឃើញគេស្អាតស្អាតពណ៌លឿងលឿងហ្នឹងនិយាយទៅពណ៌របស់គេគឺ unique ហ្មងបងប្អូនដើរទៅកន្លែងណាក៏ឃើញដែរក៏ឃើញពណ៌ហ្នឹងដែរមកដល់ខៃរ៉ូនេះទៅដល់ឃើញគេណាក៏ពណ៌ដែររបៀបថាពណ៌ unique របស់គេអ្នកនរគ្នាហើយនៅនេះគេពីចន់គេ finish បើតាបើនៅគីហ្សាអត់ទេខ្ញុំទៅគីហ្សាសិនមិញអបតាក់ស៊ីនោះក៏ប្រាប់ថានៅគីហ្សាគឺគេអត់ងាយមែនគេងាយគេអត់ធ្វើឲ្យហើយហ្មងនិយាយថា5ជាន់គេធ្វើឲ្យ5ជាន់គឺអូខេហើយមិនបាច់បោកមិនបាច់លឹកឆ្នាំក្រៅទេមូលហេតុគឺធ្វើអញ្ចឹងទៅគឺគេអត់គិតពុំអេម្យ៉ាងដែរនេះអ្នកនរគ្នាមានស្ទីងផឹកទៅនេះស្ទីង Pepsi 7 Up ខ្ញុំមិនដឹងរសជាតិមិនដឹងស្ទីងនៅនេះគាត់នៅខ្មែរខ្ញុំមកដើរផឹកហ៎ធ្លាប់ផឹកមិនដែរមិនផឹកជាប្រចាំទេព្រោះវាជាតិស្ករច្រើនពេកដាក់ទៅបានទឹកនោមផ្អែមហើមដៃហើមជើងកាត់មរៀមបាត់ឡើយនិយាយទៅគេអត់សូវខ្វល់ពីនេះហ្មងទេអត់សូវខ្វល់ពីអ្នកធ្វើដំណើរហ្មងទេគឺយ៉ាងដើរអីដើរទៅតែគេត្រូវទៅមុនគេ supply ហើយគេទៅមុនហើយគេអត់សូវខ្វល់និយាយទៅតាំងអ្នកដើរទៅអ្នកបើកបានបើកម៉ូតូអត់ខ្វល់ដូចគ្នាតែឲ្យចောက်ឆ្លងឲ្យឆ្លងទៅគេនៅនៅ supply គេជន់វាជន់គេអាអត់ខ្វល់យើទៅណែឯងឈីឈីទៅខ្ញុំចង់ឆ្លងមកដល់ airport អ្នកនរគ្នាតែ check in baggage តែនេះ security គេ strict តិចតែនៅក្នុងពលានហ្នឹងមកគឺពលានឆានតែវាថាឆៃអស់អាចអស់ no ហ្មងខ្ញុំកំពុងថតហ្នឹងស្រួលស្រួលប៉ូលីសមកខាត់ទៀតឡាអូខេណ៎ដល់នេះចាំជួបខ្ញុំនៅទីក្រុង Luxor ហ្មងណ៎ដល់គ្នាមកដល់ Luxor ហើយនេះមើលតាក់ស៊ីតាក់ស៊ីយ៉ាក់សាច់
គេសួរខ្ញុំការីមឆាយហ្មងហើយខ្ញុំឲ្យការីមគេមើលឆាយ70 subscription pound ហើយថ្លៃឡានគេចូលមកគេទា30ទៀតរបៀបថាឡានតាក់ស៊ីចូលមកអញ្ចឹងគឺគេឆាយលុយគិតសំបុត្រអ្នកនរគ្នាហើយអញ្ចឹងខ្ញុំឲ្យគេ100មកទៅហើយវាឡានយកសាច់អឺអែមែនអ្នកនរគ្នាមិនគេចាក់ទេណាចាក់នេះទាញអត់ឡើងណាអូខេអ្នកនរគ្នានេះឡើងវិញក្រុមតែយើង check in ជាមួយអ្នកតាមហើយតាមផ្កាយ4ណាអ្នកនរគ្នាអ្នកនរគ្នាបងខ្ញុំ check in សិនអ្នកនរគ្នា check in ហើយចាំខ្ញុំធ្វើ room tour ឲ្យបងប្អូនអ្នកនរគ្នាបានឃើញ room នៅពីរវិសាហើយកន្លែងនោះគឺ Na View អ្នកនរគ្នា View ទន្លេនីលខ្ញុំបុក room View ទន្លេនីលវាខុសគ្នាជាមួយ room ធម្មតាហើយវា10ពលជាងអ្នកនរគ្នាអញ្ចឹងយើងតាម10ពលជាងបាន View ទន្លេនីលហើយចាំកាលមាន restaurant Chinese មាន restaurant Italyចាំមើលសាងហូបអ៊ីតាលីតិចមើលហូបអេស៊ីយ៉ាងនឹកជាងគេសឡបហាតាពាំងអ្នកនរគ្នាសឡខ្មែរវិញបែងហាតាពាំងមួយហាតាពាំងហើយនឹង what else ស្លងជូខតាពាំងមួយទៀតអូខេសុំមួយទៀតបាន3តាពាំងឆាតាពាំងគ្រឿងក្នុងមាន់យើងមកដល់ floor ជាន់ទី5អ្នកនរនេះនេះបញ្យូខាងក្រោមគេស្អាតអ្នកនរនេះអូ hallway គេនឹងវែងទៅគេនឹងឯងអ្នកនរនេះឥឡូវមកដល់បន្ទប់វិញឥឡូវមើលមុនគេបន្ទប់ទឹកអូខេបើភ្លើងកន្លែងណាកន្លែងណាឆេះបើយកមើលចាំមកអ្នកនរនេះមើលចាំឃើញអូនេះអ៊ីតតតគេណានណានេះយើគេមានបាសថាប់មានអីនេះមានអីគូសាំដែរណានេះ clean ហើយនេះខែគេខ្ញុំយកខែធំមួយគេមានទូដាក់កាហាយណានេះមាន safe ហើយមានទឹកហ្វេមានអីញ៉ាំ free គេប្រាប់ញ៉ាំ freeអាយទូទឹកកកណែនរមានទូទឹកកកមានអីអត់មានទេចាអត់មានទេក្នុងនឹងគ្រាន់តែបើសិនជាយើងមានផ្លែឈើឬក៏ភេសជ្ជៈអីសម្រាប់យើងទិញមកអញ្ចឹងយើងចង់ទុកនៅហ្នឹងគេមានហ្វ្រីជឲ្យយើងហ្នឹងហើយហើយនេះមូលហេតុដែលខ្ញុំបុករូមហ្នឹងនេះអ្នកនរនេះចាំណាវិញអូ my god អើវាយូរទៅលេងនេះអ្នកនរនេះខ្ញុំផកកាមេរ៉ាវិញអូខេស្អាតណាស់អ្នកនរគ្នាចេញក្រៅទីសិនចប់អូខេបើកហើយនេះណែអ្នកនរគ្នាវាយូរទៅលេងនេះឡើយអូ my god អេខុសគ្នាជាង10ហើយអ្នកនរគ្នាខ្ញុំបុកបើសិនជាបុករូមនោះខុសបាត់បុករូមនេះដូចជាខុសគ្នា5ដល់វាអានបងប្អូនអើយអូខេឥឡូវហ្នឹងហើយប៉ុណ្ណឹងបានហើយអ្នកនរគ្នាចាំជួបខ្ញុំបន្តទៀតខ្ញុំនឹងធ្វើ review អូតាទាំងមូលហ្មងព្រោះតាគឺធំអ្នកនរគ្នាដូចបងប្អូនឃើញហ្នឹងគេមានច្រើនជាន់ហ្នឹងហើយអញ្ចឹងចាំជ
ួបខ្ញុំអឺ Hotel Tour ហ្មង review តាហ្មង bye bye អ្នកនរគ្នា